បាទនេះជាឈុតលក្ខណៈគ្រួសារមានតួអង្គព្រះអង្គប្រក់នាគតួអង្គព្រះឈ្នះមាតួអង្គប្រម៉ែគង្ហេងធរណីនិងតួអង្គប្រម៉ែនាគបាទយើងមើលទៅឃើញថាស្រស់ស្អាតណាស់ដុំឈើកញ្ញុងនេះមានពណ៌កលេកាឡាបាទហើយយើងពុះជ្រៀកមកគឺ2អង្គសម្រាប់ឪពុកម្ដាយនិង2អង្គទៀតសម្រាប់កូនបាទដែលបងស្រីបាទបានកសាងសម្រាប់ទុកឲ្យគ្រួសារគាត់មួយខ្លួនផ្ទាល់ខ្លួនគាត់មួយកូនប្រុសមួយនិងកូនស្រីមួយបាទនឹងស័ក្តិសមនឹងឈុតគ្រួសារណាស់ហ្នឹងហើយក្នុងវីដេអូមុនក៏ខ្ញុំធ្លាប់បង្ហាញអំពីលក្ខណៈនៃឈើកញ្ញុងពីប្រសិទ្ធភាពពីគុណភាពបាទនិងពីអត្ថប្រយោជន៍បានច្រើនវីដេអូហើយដែរឥឡូវនេះខ្ញុំគ្រាន់តែបង្ហាញជូនបន្ថែមថាកញ្ញុងមាន2ប្រភេទមានកញ្ញុងឈាមមាន់កញ្ញុងខ្មៅបាទកញ្ញុងដែលពេញនិយមខ្លាំងនេះគឺមានតែ2មុខនឹងទេគឺកញ្ញុងឈាមមាន់និងកញ្ញុងខ្មៅនឹងឯងបាទជាទីបញ្ចប់នេះដែរខ្ញុំក៏សូមថ្លែងអំណរគុណដល់បងស្រីនិងក្រុមគ្រួសារសូមជូនពរដល់បងស្រីសូមឲ្យជួបប្រទះតែសេចក្តីសុខនិងសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលរួមទស្សនាសូមប្រកបទៅដោយសេចក្តីសុខសុភមង្គលគ្រប់គ្នាបាទសូមអរគុណ